នមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនមត្ថុរតនតយសៈខ្ញុំព្រះករណាសូមនមស្ការក្រាបថ្វាយបង្គំទៅដៅចំពោះប្រជុំ3នៃព្រះរតនត្រៃទាំង3មានព្រះពុទ្ធរតន1ព្រះធម្មរតន1ព្រះសង្ឃរតន1ដែលជារតនដ៏ដងដំប្រសើរគង់គួរលះលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសពថ្ងៃយ៉ាងក្រៃលែងទាំងសូមមស្ការថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទគ្រប់គ្រប់គ្នាទាំងអស់ជាពិសេសសូមចម្រើនពរដល់ញាតិញោមជាម្ចាស់ដើមទានប្រធានដើមបុណ្យមានឧបាសកខាត់ច័ន្ទនិងឧបាសិកាសុផុនព្រមទាំងបុត្រនៅណាញោមច័ន្ទនេះហើយណាអ្នកស្រីច័ន្ទថោនិងលោកសនរិមព្រមទាំងបុត្រអ្នកស្រីច័ន្ទផលព្រមទាំងបុត្រលោកច័ន្ទសុភាពនិងអ្នកស្រីឈុនឆុងព្រមទាំងបុត្រអ្នកស្រីច័ន្ទនឿននិងលោកអលខាន់ព្រមទាំងបុត្រអ្នកស្រីច័ន្ទស៊ីណេតនិងលោកហើយផែព្រមទាំងបុត្រលោកហៀងហេមនិងអ្នកស្រីនីព្រមទាំងបុត្រលោកហៀងហ៊ុននិងអ្នកស្រីស៊ីណាព្រមទាំងបុត្រលោកហៀងថននិងអ្នកស្រីសុខុមព្រមទាំងបុត្រអ្នកស្រីហៀងសុកនាងនិងលោកធារាព្រមទាំងបុត្រទាំងអស់គ្នាសិតសឹងតែជាសម័យដើមទានប្រធានដើមបុណ្យដែលមានទឹកចិត្តសទ្ធាជ្រះថ្លាបានប្រារព្ធដូចផ្ដើមធ្វើកម្មវិធីបុណ្យបច្ច័យ4ចម្រើនព្រះជន្មនិងអភិសេកព្រះព្រះអង្គម៉ងហ្នឹងឯងញោមណាកម្មវិធីបុណ្យនេះប្រារព្ធធ្វើនៅថ្ងៃ9កើតខែចែកឆ្នាំរកានុពស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី25ខែមីនាឆ្នាំ2018ពេលម៉ោង2រសៀលពិធីស្រោចស្រពសគន្ធវេរីនិងអភិសេកព្រះពេលម៉ោង3រសៀលធ្វើបាត់នមស្ការព្រះរតនត្រៃរួចនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងពធទេសនាម៉ោង4ល្ងាចបដិសន្ធារញាវិសាភោជនាហាលុបព្រឹកឡើងថ្ងៃច័ន្ទទី26ខែមីនាឆ្នាំ2018ត្រូវនៅថ្ងៃ10កើតខែឆ្នាំដដែលពេលម៉ោង7ព្រឹកប្រគេនយគូដល់ព្រះសង្ឃម៉ោង9ព្រឹកនិមន្តព្រះសង្ឃរាប់បាតដើរឆ្លងវេរភត្តាហារប្រគេនព្រះសង្ឃជាកិច្ចបង្ហាយបុណ្យ
កម្មវិធីបុណ្យនេះប្រាប់ធ្វើនៅគេអឋានឧបាសកខាត់ខាត់ច័ន្ទនិងឧបាសិកាសុផុនស្ថិតនៅក្នុងភូមិកប់ស្រូវធំសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញនិងចុងក្រោយគេដាក់ពាក្យថាដោយមេត្រីភាពមានន័យថាមកដោយរីករាយណាញាតិញោមញាតិញោមអើយអីគេនឹងអីគេនឹងអីក្រោយនឹងចែកចាយចែកចាយនឹងញាតិញោមសុខសប្បាយទេងើមើលមុខយាយមុខក៏ដឹងថាសុខដែរណោះណាអរគុណណែដែលញោមបានសុខអត់តែអាត្មាទេចឹងហ៎អាភិបបានទទួលភារៈនៃការសម្ដែងពធัวនឹងតាំងតពីមួយខែមុនយូរណាស់ហើយនឹងគឺមកទទួលសម្ដែងនៅទីនេះគឺសម្រាប់ថ្ងៃ25នេះគឺកន្លែងទី2ញាតិញោមកន្លែងទី2ហើយបើព្រឹកមិញហ្នឹងជូនបងញាតិញោមផងទៅសម្ដែងពធัวនៅខេត្តកពតទីរួមខេត្តហ៎សម្ដែងកម្មវិធីបនឆ្លងធម្មបណ្ដាល័យនឹងហើយបានចូលរួមក្នុងកម្មវិធីបននឹងសូមញាតិញោមទាំងអស់គ្នាជ្រះថ្លាបនផងណាអនុមោទនានឹងទេសនាចប់នឹងបកមកវិញអត់បាននៅឆាននៅនោះឲ្យវឹងមកបិះមិនដាច់បាយមកដល់នេះនឹងមកដល់ម៉ោង11ខ្វះបន្តិច12ញោមរស់រាន់រស់រាន់មកដល់តាន់សុបគេប្រកេនវត្តនឹងដែរហ្នឹងណាហេងដែរនឹងពីរអង្គហ្នឹងបិះដាច់បាយព្រឹកមិញតែដោយបញ្ញាគិតថាបើចាំឆាន់ហើយចេញមកក្រែងលោញាតញោមឯណេះចាំនឹងក្រែងលោញាតញោមឯណេះចាំហើយតាទេសនៅឯណេះយូរវត្តជុំនោះមករងទៀតអស់មកក្រែទៀតណាក្រែ4ណាស់វត្តជុំយើងហ្នឹងហ្នឹងពីហ្នឹងទៅហ្នឹងប៉ុន្តែព្រឹកមិញក៏ទេសតិចទេមិនទេសច្រើនទេក្រែ3ទេស2 3ម៉ាត់ទេឲ្យគេទេសទៅហើយវត្តជុំហ្នឹងក៏បំណងថាទេសមិនច្រើនប្រមាណដែរព្រោះទុកកម្លាំងលុតនៅកប់កប់ស្រូវធំហ្នឹងហ្នឹងណាញោមតែមួយហ្នឹងទេដែលត្រូវចំណាយកម្លាំងច្រើនដោយសារតែម្នាក់ឯងចង់ចង់ឲ្យត្រូវតែនិយាយណាញាតញោមរឿងសម្ដែងពធัวរឿងទេសនាដែលចេះតែបានចេះតែទៅរួចអីចឹងដោយសារតែមានញាតញោមស្ដាប់ដែរតាមែនទេញាតញោមបើញាតញោមអត់ស្ដាប់ញាតញោមអត់ជ្រះថ្លាញាតញោមអត់ចង់ញាតញោមខ្ជិលស្មាក៏ខ្ជិលចឹងដែរណោះសម្ដែងយូរយូរទៅញាតញោមមិនចង់ស្ដាប់ញាតញោមមិនចង់ឮអីមិនសូវចូលចិត្តធัวអីនឹងខ្ជិលដែរណាញោមតែបើញាតញោមដូចថាចូលចិត្តនៅស្រឡាញ់ធัวនៅអីចឹងចេះថាទៅញាតញោមទីណាត់ទីណែងហ្នឹងនាំគ្នាមួយអង្គមួយអង្គហ្នឹងរវល់តែពីរឿងទេសរវល់គ្មានបានគិតរឿងសឹករឿងអីទេញោមមែនណាញោមអាហ្នឹងបើញាតញោមអត់ប្រើតនេតនេឡែឡោឡែឡោហ្នឹងក៏គេល្អនលើអាមែនទេញាតញោមតែញាតញោមចេះតែប្រើញាតញោមចេះតែនិមន្តចឹងទៅក៏នឹកឃើញថាវាជាប្រយោជន៍ដល់ពុទ្ធបរិស័ទហើយញាតញោមខ្លួនឯងហ្នឹងក៏បានសុខចឹងដែរមិនថា
អាត្មានឹងអ្នកសំដែងសពតែអាត្មាទេធម្មតាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសំដែងថាធម្មបៃតិសុខังសេតិនេះព្រះអង្គសំដែងថាធម្មបៃតិសុខังសេតិបុគ្គលទាំងឡាយណាអ្នកជ្រះថ្លាអ្នកត្រេកអរក្នុងធម៌បុគ្គលនោះអ្នករស់នៅជាសុខដេកក៏សុខអង្គុយក៏សុខដើរក៏សុខឈរក៏សុខណាស់ញោមសុខជារៀងរហូតសុខដេកសុខដើរសុខធ្វើដំណើរទៅកម្មទិសនានាសុខដើរម្នាក់ឯងសុខដើរមានគ្នាសុខតែរហូតចឹងទៅអ្នកដែលមានធម៌ហៅថាធម្មបៃតិអ្នកជ្រះថ្លាក្នុងធម៌ហ្នឹងត្រេកអរសពសពកាលហើយបានសេចក្តីសុខហ៎ញាតិញោមណាដោយសារអីដោយសារតែព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងមិនមែនសំដែងឲ្យសត្វលោកប្រព្រឹត្តទៅដើម្បីបាននៅសេចក្តីទុក្ខទេមិនមែននាំសត្វឲ្យដល់នៅសេចក្តីជាប់ជំពាក់ក្នុងអារម្មណ៍ផ្សេងៗទេព្រះធម៌របស់ព្រះអង្គហ្នឹងតែងតែសំដែងឲ្យសត្វលោកនឹងឯងប្រព្រឹត្តឲ្យបានសេចក្តីសុខខ្លួនឯងដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងថាបញ្ញញ្ជេបរិសោកយរាកយរាទេណងបុណបុណងកយរាថាតមហេឆន្ទាំងកយរាថាសុខោបញ្ញសអុជ្ជយោព្រះអង្គសំដែងថាណែអ្នកទាំងឡាយបើអ្នកទាំងឡាយបានជាមានឱកាសកើតមកជាមនុស្សហើយណាក៏បីជាអ្នកត្រេកអរក្នុងបុណ្យឡើងកុំជាអ្នកត្រេកអរក្នុងបាបឡើយកាលណាតអ្នកធ្វេសប្រហែសក្នុងបុណ្យចិត្តរបស់យើងរមែងត្រេកអរតែនៅក្នុងបាបចឹងមែនទេញាតិញោមតែយើងធ្លាប់ថាតែយើងធ្លាប់តែចិត្តយើងនឹងធ្លាប់តែអាកោមន់នឹងមិនសូវឲ្យញើតទេខ្វោកខ្វោកនឹងហើយសួរឲ្យញាតិញោមអ្នករក្សាសិលតើអាកោមន់មើលអត់ទេមកឲ្យហូបក៏មិនខ្ចីធ្វើដែរមែនទេអត់ចង់ហ្មងណោះអត់ខ្ចីធ្វើអត់មិនមែនថាម៉េចទេញាតិញោមវាជាឧបនិស្ស័យវាជាទម្លាប់កាលណាតើយើងធ្លាប់រក្សាសិលធ្លាប់ចម្រើនមេត្តាធ្លាប់មានចិត្តឲ្យអភ័យធ្លាប់មានចិត្តល្អហើយឲ្យយើងទៅមានចិត្តកដេថៃអាកោមន់មិនកើតមែនទេទៅអត់រួចទេសម្រាប់អ្នករក្សាសិលហើយចុះបើសិនជាអ្នកអត់រក្សាសិលគេធ្វើបានគេថាលយទៀតណោះគេថាយើងអត់សម្រាប់សត្វហ្នឹងចាំមើលវាបានអីស៊ីវាចាំមើលនឹងគេថាអញ្ចឹងគេថាអីសម្រាប់សัตว์បាប្រមិចខាតត្មិចបើសម្រាប់មន់បានសាច់មន់ស៊ីបើសម្រាប់ជ្រូកបានសាច់ជ្រូកស៊ីហើយនឹងហើយគេថាយើងទៀតគេថាមើលយាយមើលតាហ្នឹងអ្នករក្សាសិលលោកទេសហ្នឹងហាមគេមកឲ្យសម្រាប់សัตว์ហ្នឹងសហើយចហើយប្រហកឲ្យហូបមើលហូបអត់គេថាអញ្ចឹងហ៎មែននឹងឯងប្រហុកញឹកពេកហូបមិនកើតខ្ញុំណែតែអាត្មាមិនថាអីទេញាតិញោមអាយសម្រាប់អីក៏សម្រាប់ទៅហ្នឹងថាសម្រាប់អីសម្រាប់ទៅបើយើងមិនដឹងទៅហើយទេសតាមធម៌ក៏ប៉ុន្តែអាត្មាសង្វេគត្រង់តែមួយចំណុចទេថាបើសម្រាប់មន់បានសាច់មន់ហូបមែនទេយាយសម្រាប់ជ្រូកបានសាច់ជ្រូកហូបមែនទេចុះសម្រាប់មូសបានអីហូបយើងថាសម្រាប់មន់សម្រាប់អីយើងថាកុំតែឃ្លានទេកុំឲ្យมันសម្រាប់ហើយចុះយើងឃ្លានមូសដែរញោមឃ្លានមូសឃ្លានសម្មោចដែរ
ខ្វះអីសត្វដែលយើងសម្លាប់ឲ្យហូបមិនកើតមែនអត់ដោយសម្មោចកំហោមីហ្នឹងចាក់ទឹកបាយងាប់តែញយហ្នឹងយីមែនអត់មែនសលមាញ់សលមាញ់ទេនៅតាពាំងសពណ៌នៅអង្គស្នួលហ្នឹងនិយាយរឿងចាក់ទឹកបាយយំញោមអីនិយាយពីរក្សាសិលហ្នឹងមិនចង់ឲ្យសត្វដល់នៅសេចក្តីទុកទេតែឯងធ្វើម៉េចបើសម៉ោចហ្នឹងវាប្រង់ឡើងលើផ្ទះហើយហើយផ្ទះយើងវាដើមវាដើមមិនផ្ទះថ្មអញ្ចឹងណាញោមហើយថ្មអញ្ចឹងក៏ដែរតែសម៉ោចវាប្រង់ឡើងឡើងហ្នឹងមែនទេហើយវាប្រង់ឡើងអញ្ចឹងគិតថាបើឡើងដល់លើផ្ទះចូលក៏អាវចូលអីដេកកន្លែងដេកកន្លែងពួនដេកលក់អេះត្រូវខំរត់ប្រសាទពេញផ្ទះឡើយសម៉ោចហ្នឹងចឹងហើយមានតែចេះទេសោតធေါ်ទៅហើយនឹងសោតអីអត់យាយចាក់ទឹកបាយបណ្ដាទៅទៅអីចឹងសពេសតាវេរិហន្តោសពេសតាវេរិហន្តោសពេសតាវេរិហន្តោញាប់ស្មាញ់មាត់ហ្នឹងប្រែថាម៉េចសពេសតាអវេរិហន្តោសូមសត្វទាំងឡាយហ្នឹងបានសេចក្តីសុខប្រាសចៈពីវេរិសុខអាម៉េចចាក់គ្នាទៅទឹកបាយហ៎ហើយចឹងសពេសតាអវេរិហន្តោសូមសត្វទាំងឡាយបានសុខឲ្យគ្នាសុខឯណាតើតទឹកក្តៅឯទឹកបាយហ៎ណោះញោមឯងនេះបើកទឹកក្របឆ្នាំងឯយ៉ះឲ្យយយពងសាក់ញាប់ស្មាញ់ហ៎ទំរាំឯងចាក់មកទឹកបាយទៀតណាញោមអាហ្នឹងឲ្យយើងចិត្តស្មោះមែនណាមកនិយាយរឿងមួយនិយាយអារឿងបឡំបឡំធោះញោមញោមញោមហ្នឹងគេយូររៀនធោះពេលខ្លះអ្នកខ្លះខូចញោមខូចចេះធោះយូរយូរខូចបណ្ដោយណែលើកតិចចាស់បន់នៅវត្តជុំគេទេមកថាប់លោកតិចតិចមកមកនិយាយរឿងមួយឲ្យស្ដាប់ញោមមានញោមម្នាក់ថ្ងៃសិលយួរស្រាក់ដាក់បាយទៅវត្តថ្ងៃនេះចម្រើនប្រជជននិយាយឲ្យញោមសប្បាយចិត្តណាហើយអាយុវែងអាយុ100 100ម្នាក់ទៅញោមយកតែ99តែអាត្មាបានហើយមានញោមម្នាក់គាត់ទៅសិលគាត់ទៅវត្តណាដាក់បាយមកស្រាក់ទៅវត្តហើយគាត់ប្រកេនទៅដល់លោជ្រះថ្លាណាស់ហើយសិល8ទៀតណាមែនល្មាក់ល្មមទេសិល8ទៀតតែពេលចឹងទៅស្រាប់តែគាត់ប្រកេនចង្ហាន់ប្រកេនឲ្យអស់រលីងវាស្រាក់ជ្រះថ្លាណាស់ហើយសិលហ្នឹងក៏ពេញបឹបដែរមកវិញដើរយួរស្រាក់លក្ខេលក្ខេតាមភ្លឺស្រែញោមស្រុកញោមអស់ភ្លឺស្រែស្រុកថ្មនៅយួរតាមភ្លឺស្រែមកអាកោលន់ដើមឆ្នាំមកញោមកក់ខែដើមឆ្នាំទឹកថ្មីថ្មីក្តាមវាមិនចាញ់វារុនឡើងកើមកើមកើមមកហ្នឹងនិយាយគាត់ឃើញអាក្តាមក្រងហ្នឹងវាតំណងហើយក៏លេទៅមើលអាជ្រុងស្រែនោះឃើញក្តាប់7លោត្រួយ7លោឲ្យខ្ចីលពូអញឯអញគិតមិនណហ្នឹងកាលពីក្មេងមិនតាន់សិលហ្នឹងឯងធ្លាប់ខួរក្តាមជាមួយនឹងអាស្លឹក7ហ្នឹងទៅវាឆ្ងាញ់អីម្លេះទេណគិតគិតទៅហើយគាត់មកទៀតអញទៅមិនសល់8មិញហ្នឹងឯងអញ្ចឹងគាត់ឃើញហើយគាត់ចាប់គាត់ចាប់អាក្តាមហ្នឹងទៅដាក់ក្នុងស្រាក់របស់គាត់អាក្រងធំធំណាញោមក្តាមតាគៀបធំធំហ៎មកថតមួយមកថតមួយហើយតែពេលគាត់ទៅដល់ផ្ទះគាត់អង្គុយពិចារណាអញធ្វើម៉េចណបើលែងក្តាមនេះទៅបើឯងយកក្តាមស្ដាយសិលបើឯងយកសិលវាក្រៃស្ដាយក្តាមយ៉ាវាសម្បាក់សម្រាប់ណាញោមចិត្តមួយវាក្លៀនក្តាមជាមួយនឹងណែខួរក្តាមជាមួយនឹងត្រួយស្លឹកអំពិលខ្ចីតែបើឯងយកក្តាមវាធ្លាក់សិលក
គិតថាម៉េចអញ្ចឹងមានតែឧបកិច្ចទេហើយយាយចេះឧបកិច្ចនឹងយាយស្រុកណាមែនយាយស្រុកនេះទេនឹងស្រុកអាត្មានោះគាត់ឧបកិច្ចគាត់ដាំទឹកក្តៅហ្នឹងញោមមួយឆ្នាំប៉ុណ្ណឹងហើយពុះខុកហើយក៏ដាក់អាស័យ2ប៉ុណ្នេះទេចំកដាលហើយឲ្យក្តាមហ្នឹងដើរឆ្លងអើឯងមានពៀវិរិយជាមួយយើងណាឥឡូវបើឯងឆ្លងអាស័យហ្នឹងកាត់ឆ្នាំហ្នឹងរួចឯងមានន័យថារួចពៀជាមួយយើងហើយវាទៅញោមអាតូចហ្នឹងវាបានតន្តិចព្រុសក្តុកអើឯងមានពៀជាមួយយើងធ្វើម៉េចទេក្តុកឲ្យតែក្តាមក្រងធំជើងវាធំវាអត់ងាយក្តៅខ្លាំងវាឆ្លងរួចវាថាឯងអត់ទេអត់មានរឿងរួចខ្លួនអីអញ្ចឹងទេឯងធំជាងគេត្រូវឆ្លង2ដងឡើង2ដងទៅម្ដងទៀតព្រុសទាំងអាក្រងទាំងអាមិនក្រងហ្នឹងញាតញោមអញ្ចឹងឯងបានជាថាសិលមិនមែនសិលមែនទេនេះហ្នឹងអូហ្នឹងសិល8ឯងញោមហ្នឹងសិលមែនទេហ្នឹងសិលហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាគណៈដែលយើងរក្សាសិលញាតញោមសាមច្ចសិលហ្នឹងគឺរក្សារបៀបនេះញាតញោមឈ្មោះថាអ្នកមានសិលមិនមែនត្រឹមតែអ្នកយួរស្រាក់ទៅវត្តពៀនាកម្មាទៅវត្តតែប៉ុណ្្នឹងទេអ្នកមានសិលពិតប្រាកដណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាត្រូវសង្កេតនៅក្នុងចំណុចទី1គឺសមាទានវិរតិសមាទានវិរតិហ្នឹងគេចង់គេដឹងថាអ្នកហ្នឹងមានសិលឬក៏មិនមានសិលហ្នឹងគឺសំដៅទៅលើថាគណៈសមាទានហ្នឹងគឺបានទទួលព្រមទទួលយកនៅត្រៃសរណគម3ស្អីត្រៃសរណគមញាតញោមញាតញោមដឹងត្រៃសរណគមអីគេអត់ពុទ្ធពធប្រសង់ដែលយើងសូត្រថាពុទ្ធាំងសរណង្គិឆាមិញាតញោមមិនមែនកិឆាពេណាហ្នឹងកិឆាមិលោកនេនព្រះអង្គទៅនៅស្រុកអាត្មានោះបួសថ្មីអត់តន់ចេះឲ្យសិលហើយបួសបានតែប្រហែលថ្ងៃលោកឲ្យទៅឲ្យសិលនៅរោងបន់នោះហើយតែដល់ពេលមិនដឹងធ្វើម៉េចឯងវាមិនចាំអញ្ចឹងកត់ដាក់បានដៃកត់ពុទ្ធាំងសរណង្គិឆាមិកត់ដល់អាមិមោសអេនឹងមិហ្នឹងភ្លេចវាពោះញោមទៅពេកបណ្ដោយនឹងពុទ្ធាំងសរណង្គិឆា